Thank you.
Adesso passi a me lo Thank you.
Thank you.
យើងទៅលេងទៅក្រុមហ្នឹងលោកគឺលេងកំហែងទីដងទៅគេហៅមកជប់លេងហើយនិយាយទៅតាមស្បែកដាក់ទៅនិយាយប្រាប់យើងឈរស្ដាប់ជាការគោរពព្រោះឯចូលដល់កន្លែងវាំងហើយមានច្រើនទៀតវាអត់ទៅស្មាតយើងខាងឆ្នាហើយគេលេងច្រើនទៅទៅទៅគេកន្លែងអាហ្នឹងលេងអញ្ចឹងទៅព្រៃរ៉ាទៅព្រៃយើងលេងបានទៀតតែលេងបានតែម្ដងឯងទៀតមានយើងចរិតលក់លក់បានម្ដងទៀតទៅសំរឿងឆែទៅរឿងឆែតែដាក់ទៀតយូរទៅទួយកំផៃហ្នឹងលេងហើយបងចង់ឲ្យបានលើកុំធ្វើបាបគ្នាទៀតអត់លេងសុខហើយហើយតែចង់ទីឌូធ្វើគេមិនបាច់ទេអត់លេងទៅចាក់ស្បែកខ្លួនម្នាក់ចាប់ពីໃສໃສຫຼັງຫມໍແມ່ນຫມູ່ແມ່ນຫມູ່ພີ່ແມ່ນບ້ານຄົນເດີ້ຈັບບໍ່ເບີມືຫຼັງຫມູ່ມາເລີຍໃສໃສໂຕຍິງຈະບໍ່ບໍ່ເດີ້ຄືອັນຈັ່ງເດີ້ເດີ້ບໍ່ຕິດບໍ່ຈັ່ງໃຫ້ຄືຄືເດີ້ຫມູ່ຫັ້ນເດີ້ຢູ່ແມ່ນນັ້ນກໍໄປຢູ່ໄດ້ໄດ້ຢູ່ນີ້ກໍໄປបាក់ទួចាំតែបាក់ទួយើងនៅនឹងហ្នឹងហើយឯងឯងមកមិនទៅចាំចាប់ទីម្នាក់ហ្នឹងបងអមលេងអីហើយបងនិយាយទៅបានតែនេះឯងទីទីលក់មកភីងទាំងទីមកចាចាស្ដីបងចាស្ដីបងចាមួយទៅយើងលេងរយៈនេះយកអូនហ្នឹងលេងនិយាយមកអូនអ្នកនិយាយបងបងយើងយើងយើងសួរព្រោះអាបងវាខ្លាសួរទៅដើម្បីជួយចាំតែអញ្ចឹងឯងចំណាំព្រៃហ្នឹងមកសួរហើយចំណាំខ្លាំងណាស់ចាប់នៅចាប់មកអ្ហ៎បងក៏សួរនិយាយទៅបាទអូនគឺនិយាយខ្ញុំធម្មជាតិស្អាតយើងសួរគាត់ឲ្យចង់ថាចរិតទីអ្នកបងបងខុសខ្លួនដឹងថាបងគោរពសាស្ត្របាទអូននោះគេដាក់កូនមកហើយណាដល់ពេលចូលដល់ជុះជុះព័ត៌គ្នាហើយទីអ្នកបងបងរត់តាមដៃគ្នាហើយអាអូនខ្លាចណាស់ដល់ឥឡូវទៅព្រៃមកបងខ្លួនចាំឆ្វេងឆ្នាំអោបចឹងអោបចឹងអោបអត់គាត់ទេបងនេះអោបមកសិនតិចទៀតយកទៅដាក់យើងឲ្យឃើញអូនអូនតែយើងមកផាមមែនលូនហ្នឹងហើយអឺអត់ដឹងផងក៏អត់ដឹងផងលេខវិញលេខឆ្នាំមើលទៅឃើញព្រៃនឹងស្គងអូគាត់ដឹងណាបាទហើយមានសិលេងសាក់តូចគឺយើងទៅអាលីសៃណាអូនិយាយថាអូទៅទៅគឺមានពីបានបាទគឺថាណាសាក់គួយគួយសាក់អីទៅយំនឹងគាត់ទៅទៅខ្លាយរបស់អពងអីមិនខាន់មិនដែរគឺបងគឺជាសិលេងបានអូនយើងឆ្លងដែរឆ្នាំមកបងយើងមានសិលេងសាក់តូចនេះជាមានថាវិញពីចេញតូចមកយើងនិយាយយើងបោះឲ្យគ្នាហើយចាប់តាមនេះអញគិតថាយកឲ្យគេគាត់ចាប់ចូលដល់សាំងបើយើងអំប្រូទៅមកគេតែចេញអស់អាចចូលខុនធានដើម្បីឲ្យចូលហើយហ្នឹងហើយយើងអូនទៅលេងចរិតមិនអាបងទៅលេងចរិតមិនហើយ
ដល់ពេលខ្ញុំចាក់ទូនចេញមកពុះអាភ្លៀងអត់មានថារត់ទៅទូនទៅដឹងតាមឯងវិញទេគាត់ទៅញាក់អូនរត់មកក្រោយណាមើលមកក្រង់អូចាក់ទូនទៅវិញនឹងតែសលេងវាខ្លាចបាត់ហើយនឹងតែសលេងតែតូចវាខ្លាចបាត់ហើយយល់ទេនឹងសលេងមកមុនមកតែវាខ្លាចតែខ្លាចអើចាំតែអត់មានពេលមុនខ្ញុំទៅបីខ្ញុំទៅខ្លាចខ្លាចទៅវាយមិនមកទេឃើញដូចគ្នាចង់និយាយថាតូចចេញមកឃើញថាវាពេញមុនក៏បានតែគ្រាន់តែមិនតន់វាយព្រៀងទេខ្លាចខ្ញុំយកអាវាយទៅមុនយល់ទេឃើញអាវាយដែលខ្លាចចេញមកហើយរត់អោបងបងហើយអត់មានខ្លាំងអានទៅវាយអោបបងតែងពតទៅកាញ់ពតមកឈរពីក្រោយបងវាយទៀតខ្លាចទៅជាឡុងអាបងរយតែតាមនេះចូលទីណាហ្នឹងបានយ៉ាងហើយលេងហ្នឹងខ្លាចបើឯងចូលទៅវាយទៅណាអាគាត់ទៅ
ខោនិយាយពីក្រោយអាផ្លៀងទៅហើយមកអំអីហើយទៅអីមកខាងហ្នឹងហើយមានហើយទៅបងពួកយើងមានបងពួកយើងបងយើងហើយនៅកន្លែងតែយើងហើយយើងត្រង់មិនមែនជិះអីមកដាក់ពីកាហ្នឹងអត់បាច់អត់ថ្មអត់ថ្មអត់ភាគរយតើបញ្ចូលថ្មសិនមកបងប្អូនយើងចូលមើលច្រើនផងណែនិយាយលេងមួយគេទៀតអូខេមើលទៅបងចាំឆ្លងវិញសុខសុខឆោងមែនមានថាទៅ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 តែតែគាត់មានចាំគេចូលតាមទីចាក់ទៅចាំបានសាប់នេះហ្នឹងស្ដេចខឹងផងនៅសុខដាក់ខាងខាងវាយហើយលេងឲ្យវាមានសន្ទុះផងថាចិត្តបានវិញច្រៀងអញទៅទីវាអញអត់ដែរអញច្រៀងពេលកំពុងបាយច្រៀងពេលអញឲ្យចូលទៅតាមអាយកុំទៅតាមយើងបើខ្លួនទៅតាមអញនឹងសម្រាប់ប្រជាដើរហើយស្រេចទីនាំរហូតមកតែកាលនេះក្រុមខាងគូបាយកាយកឲ្យនៅក្រោយយើងថាគេទៅកាទៅបិទជុំទៅជាមួយផងហើយនាំមេដាទៅខាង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 យើងសុំវល់ជៀងបានមិនជៀងទេដែលកំពុងវាយយើងមិនដឹងវល់ទេដែលបើដាក់មកឲ្យកូនទៅណាគេនឹងនិយាយមកអស់ហើយ2ដងបាយអត់ដេកទេព្រោះមើលឡើងអញជួយចាំ2ដងដាក់ឲ្យចេញទៅមិនថាអញងាកទៅមិនថាទៀតហើយស្រែកទៅខាងហើយតែព្រោះមើលភ្លេចអត់បានដាក់អញដើរទៅមិនថាទៀតចោមយូរម្លេះព្រោះតែពេលហ្នឹងបាយអត់ស្រែកអត់ស្គាល់ផងនៅទៅខាងទៀតព្រោះមើលឡើងចាំចឹងយើងទៅស្រែកឲ្យអញឈាមជើងគេស្រែកទៅអាចមកទេថាបានមើលឲ្យមើលយើងទាំងអស់គ្នា
ច្រើនមកសុំទីជាអព្យាតទៅក៏រៀនបង្ហាត់ក៏វិជាបាត់ថ្មីទេតាទទួលអាចារ្យណាเดี๋ยวนี้บ่ได้ส่งลงตาประตูจะไปที่สระมาไปเนี่ยถ้าตัวที่เจริญสายกันนะจ้องมือเรียงเรียงมาโจ้เฮ้ยโจ้โจ้ทําไมมาเลยส่งมาบ่ได้เนี่ยអ្នកមកហើយសាមអ្នកមួយអ្នកមួយមកបាន300ចាំដល់ឲ្យមើលរៀងភ្លាមសុំញ៉ាចិត្តពីចាងាយតែប៉ុនសិនទេបងមកថ្ងៃនេះមានរយទេក៏ប្រកាសថាគេមកសុំបែបដល់សុំបែបណែអ្នកមួយមកไปก่อนเลย
ទៅគាត់ណាអារបស់អុយអុយមែនទៅលើហើយលើឡើងយើងមកទៅគាត់ដែរyou
ខ្ញុំតើ Facebook ផង
ងនិយាយភាសាណីៗគេនៅកន្លោះអូគេនៅកន្លោះស៊ីកោស៊ីកោអត់ស៊ីកោខ្លួនមកជាប់ម៉ោង 3:04 ហ្នឹងគេនឹង
មកចាំតែងលើក្បាលប៉ុណ្្នឹងបងយេយេអូយេយេខ្ញុំតែងចឹងអញ្ចឹងលើទូរស័ព្ទទៅអូនទេទៅយាយចាំប្រាប់ឲ្យអូនចាំប្រាប់ឲ្យចាំប្រាប់ផៃឲ្យចង់លខោណាស់អូនចង់លខោណាស់អូនចង់មើលលខោមែនហ្នឹងហើយបាទទីចង់ទៅមកទេអត់ទេហ่าមែនមែនលីយូទៅជិះសែនផងទៅសែនផងលេងរឿនតែនេះសកុនខោខ្ញុំពេលលេងឡាយណាអេពីលេងឡៅឡៅសាំសាំអ្នកមួយសុំបីដុំអ្នកមួយអ្នកមួយមកលើកទឹកចិត្តអរគុណអត់មានកន្លែងចិត្តស្ដាយបងក្រុមអីចាក្រុមបខំបសាលោកតៅសុភ័ណ្ឌទួប្រវេសណោខាកំពង់ចាមលេងនៅខាងទីខកដាលបងកូនបងស្រីនៅនៅបងនិយាយទៅអាលៀកតងសួតអាលៀកកំពង់កតែឥឡូវជាជាបាន 80% ហើយប៉ុន្តែនៅជាយឹមនៅឆ្នាំក្រោយបាទបាទបាទនេះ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 ចាប់ទៅចាប់ទៅមកលេងនៅវត្តកោថ្ងៃណាដែរអូនខ្ញុំអត់តន់ដឹងដែរបើមិនអត់តន់ប្រាប់ផងហើយបងហើយចែកនៅអូយស្មានកែរួមតានេះហេមកភ្លើងចាំងពេកភ្លើងចាំងពេកសិនសូទៅជាផៃហើយលខោនមើលមុខអូធារីប៉ិតដងមិនដៃឡាយឡាយអឺនិយាយទៅឡាយនិយាយគ្នាលេងចង់និយាយមួយបងប្អូនលេងហ្នឹងណាបងនៅចាំមែនបាទបាទនៅខាងខាងចាំខ្យល់ហើយចានីហ្នឹងហើយចានីខ្យល់ហើយទៅឈឺមកផ្ទះទាំងឪទាំងកូនទាំងម៉ែលេងនៅណាវិញអូនបាទលេងនៅខាងទីធម្មតាផែប្រេងទេហេតុខាងទៅវិញយ៉ាងហើយទីធម្មតារដ្ឋវឌ្ឍនៈបងទៅបងទៅឡើងបងបងអត់ធ្វើឡាយសោះបងបើក៏អត់ឡាយដែរសួរទៅនេះគឺសៀមមួយឡើងទីសួនបងជុំមើលទីទីទៅទៅទៅអីមិនដឹងតែមកលេងចំការលើអត់កណាកណាដែរលេងដែរទៅលេងតែទៅខាងនោះដូចជាភាកតិចណាយូយូទៅម្ដងពីរដងហើយចែស្អាតហើអរគុណអរគុណពួកគាត់
កណ្ដាលហេតហេតThank you.
ៀមមុខសុំមើលលខោនវាឲ្យទូសឹងទៅខាងវិញទេអត់មិនព្រីចោលចាំមើលឡើងថ្មបន្តិចសិនឡើងមកមើលពុកភ័ក្រពុកសំដែងលេងបងហែតវិញវែងជាធម្មតាអូនខាងកូនខាងនឹកក្មេងបងអត់ដល់យឺមមើលទៅក្មេងបងទាំងអស់អឺដាក់នេះលើនេះI'm gonna go.
chặt chân, chặt chân. ខ្ញុំសូមលើកអរគុណអរគុណខ្ញុំខ្ញុំកាត់ចោលហើយ
ចាក់ណាចាស់ហ៎អាយុ5ជាងហើយចាស់ហ្នឹងបាទអរគុណអូយទៅបាត់ហ្នឹងឯអូនជប៉ុនហ្នឹងគាត់ហ្នឹងឯកដាហាកដាហកគឺជារឿងប្រវត្តិសាស្ត្រអចារ្យទៅទីណាមកហាក់រហូតហ្នឹងមកហាក់អីអាយុ30ហើយដល់ហើយជា40មកទៅចិត្តអីគឺជាស៊ូតែទីនេះដែរបងលេងរឿងប្រាក់នេះសកុនខោងបានស្អាតតើបានអរគុណច្រើនបងអូកូនអាយុ16 16ឆ្នាំមុនអូនពី10 16ដល់ឆ្នាំមុនឥឡូវខ្វះ2ឆ្នាំទី3ហើយទៅជួយអឺកណាកណាអឺដែរតើសំដែងរឿងរឿងដែរចូលដែរតែអេហ្នឹងហើយកណាធ្លាប់ចូលសំដែងដែរចូលយកយើងតែចូលយកធ្លាប់តាគុណចាំលេងលខោណាសុំមកភ្លាក់ទៅគុណរាប៊ីសុំគុណឆៅពេលដែលមកគុំបានមកមានគុណថាគាត់មកទីហើយហើយទីនេះហ៊ានបានតិចតួចអូនសិល្បៈមិនបានច្រើនទេបានច្រើនទេបានតែមកចាយមកចាយអត់គ្រប់ផងនោះអូនអាយខ្មៅសាច់ស្អាតនោះប៉និតហ្មងអូនកូនឯងបានប៉និតយ៉ាងនេះនេះខ្មៅមកបងអរគុណបងបងដែរខមមិនជាភាសាអង់គ្លេសដែរខ្ញុំអត់ចេះសោះហ្មងអឺចេះអេឡេអីម៉ាច់បងប្អូនណាដែលមើលរឿងសុគន្ធខោងខ្លាំងលើកដៃមួយមកនៅខាងប្រៃវែងមកលេខខាងប្រៃវែងលេខរឿងប្រៃវែងសំដោទៅអូរឿងព្រះណាដល់គេប្រម៉ងបងអើយស្អាតអរគុណបងចង់លឺខោងបានទេអូនបានសុំភ័ក្រអើអត់បានទេ100000មកយប់អីកណាកណាអីប្រគុណគង់នៅវត្តណាដែរគុណតកែវអត់កណាទៅញឹកណាតកែវនៅខាងទីខកណ្ដាលខាត់ប្រៃវែងបងទូអាយប្រុសអាយជួយអត់ផងទូអាយប្រុសចេញនៅកំពុងតាលេងនៅក្នុងឆាក
ទួកូនគាត់ស្អីអូនអូនតាស្អីបងអូនជៀបមកខ្ញុំទួកាពេកបុកដូចជើងកកបំទេបកមិនសមគេអីមិនមានអាចឈឺឆាល5,000អត់និយាយតែតម្លៃតាមទួបងអត់ដូចគ្នាទេមានពី40,000-50,000អញ្ចឹងឡើងទៅដល់100,000តាមទួយកបតែតម្លៃដូចគ្នាអត់អញ្ចឹងយកអត់ដឹងព្រីមគេម៉ាម៉ាមានចាំមើលខ្ញុំប្រាប់3,4,5,6,7,8,9 10បើបរាងខ្មែរយើងអត់សូវបានតម្លៃខ្លាំងទេពួកឯងគ្នាយើងច្រើនណាអូកណាកណាគ្នាយើងច្រើន3ធៀបអញ្ចឹងចែកគ្នាបានតិចតួចខាងវងកណាធាប់ទៅបាទទៅលេងបានពីរដងវត្តវត្តណាក់អត់អីច្រឡំវត្តអីវត្តណាក់លោកសុំលេងលខោនសុំព្រះលោកសុំលេងចេះនិយាយលេងហ្នឹងឯងអ្នកសុំលេងខោនមកគូគេនិយាយចោលនេះបងណារហូតទូឯងមិនបងនេះមកហើយទូឯងនិយាយអីអាពីអាមានពីអាមិនគេពុកនិយាយជាមួយនេះគេសួរនេះនិយាយទៀតไปไหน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 ไปไห
ឃើញ account ស្រួលលេងមែន account បានណាមិនស្រួលទេហាត់យប់ហ่าមកលេងបានមួយមួយថាតើអ្នកស្រឡាញ់គាត់ហ្នឹងតើស្គាល់បាត់ទៅរួចថាមកលេងដើម្បីរកលុយថារួចទេព្រោះសិល្បៈហត់ណាពិបាកណាចំណូលក៏សូវបានច្រើនតែតែសិល្បៈត្រាំវាមកឃើញវាស្គងទៅឆ្លក់ណាវិញវិញមិនឆៃគាត់មានតែតែអាយុវិញនឹងទៅជុកចូលកន្លងណាគាត់ឡានគាត់មានតែអានេះសុំស្អាគេឲ្យវិយនេះសុំស្អាគេឡើងចាអត់ទៅពេញមែនចាំសងវិញទៅនឹងមកកំពុងខ្ញុំមិនដឹងឲ្យសុំទេไอ้ยายซิมบอลคอมเล็กบักหมอมึงโยคอมเล็กใหญ่มุกหลายต้องจะล้มสับดะเมกรอពន្លកបាសាក់ចេញមកមកនេះមានគ្រូគ្រូណាគាត់ចូលមើលអត់ស្គាល់ហើយច្បាស់ជាស្គាល់ហើយជើងចាស់ជើងចាស់ច្បាស់ជាស្គាល់ហើយលោកគ្រូតែអត់ដឹងថាមានចូលមើលអត់ព្រោះអីយើងមើលអត់ដឹងទេហេយើងគិតទៀតហេNice.
ស្អាតទៀតអើយអូពិសេសស្អាតមិនស្អាតផលិតខ្ញុំហ្មងអូពិសេសលេងសាច់ស្អាតមិនស្អាតយ៉ាអាចមកទៀតបុកខាសៀមរៀបសាក់ថៃស្ដាប់គំនិតជួរអត់ស្វាយពេកខ្ញុំជួរស្ទីវាយអត់ຕ້ອງដឹងផងអត់ຕ້ອງលើប៉ាប្រាប់ផងលោកគ្រូយ៉ាងបរិញ្ញគាត់ឆាតមកអត់យ៉ាងអូលោកគ្រូគាត់ឆាតអីមើលនឹងដឹងដឹងឆ្លើយគាត់មិនដឹងខ្លួនចុកចិត្តប្រាប់ទៅចាំលើនិយាយអីបែបឡានជំនាញរបស់តាស្កាត់មួយណាជាគូព្រេងជាមួយនឹងអូនស្រីរបស់គុំគុំគុំទៅនឹងទៅផងទៅរៀបអត់ស្អាតធម្មរៀបដល់ចិត្តឡើងរាក់បាត់ចាក់គ្រូមកកាចមែនស្វាយតលួងស្វាយវត្តតលួងអូប្រាំងចាំងលោកគ្រូនេះប្រាំងចាំងបេះដូងក្មេងគ្រូសុខសบายអត់នៅថ្ងៃនេះនៅស៊ីតូកណ្ដាលខាត់ទៅវិញលោកគ្រូមកកាចហ្នឹងគាត់តួអីសូវាជួសសំខាន់ខាងខេតកដាលលេងច្រើននៅកដាលដុំណាអូននិយាយមែនចៃអាយគូផានជំរាបនឹងស្អីផងអូនឹងទូប្រាក់ផងអាបាក់អីព្រោះឡានទូប្រាក់ផងអាមើលហេលីអូគុំចេះណាក់ចេះមកអាគេបងអើអីគេគូចេញមិនថ្ងៃចេញមិនថ្ងៃចេញមិនថ្ងៃចេញ6 10យប់បិញចូលផ្ទះវិញតែលេខនិយាយឲ្យមកឲ្យលេងវារយៈចូលមកគួរអាប៉ុនសារឲ្យអត់មានស្អីមួយទៀតយកវិញគាត់ដឹងបងតើមានអត់ហើយគឺគាត់ឡង់សេវាភាសាដែរមកគុំជីសាខាពុំទៅវិញទៅមកអត់មានយកពេលបញ្ចូលថ្មបដាសាបដាតិចទូទូសាប់អត់ម៉ាក់នឹងនៅកម្មាផលិតខ្ញុំខនពេកងងខមមិនងងខមមិនលាក់លាក់ខ្លៅណាទុកមុខទុកមាត់ឲ្យផងចាំនិយាយអីកែអីតិចទៀនអីយើងតាមឆាតទៅចុះណាកុំទៅអញ្ចឹងគ្នាយើងឯងបងអូនអូនតែបងសួរមិនឆ្លើយអូយបងអើយសុំទោសបងដាក់ឈ្មោះ profile fake account អញ្ចឹងអូលោកគ្រូលោកគ្រូគំតានេះខ្ញុំដឹងពីម្រិតទេម្រិតប្រាប់ឯងបានស្គាល់ឈ្មោះបងឈ្មោះលោកគ្រូអត់ទេអើយ
ខ្ញុំមើលទូទូស្អីអត់តាន់តែងអត់មានឲ្យមើលខ្លាចឃើញសាច់ឆ្ងាញ់ញ៉ាំឡើងធំមែនទូជាបាទតែខ្ញុំការខ្ញុំលើកតាមខ្ញុំនៅខ្ញុំចូលមើលម្ដងម៉ែអើយសុំឈឹងរូដល់ពេលអត់ឡាយថាអត់ឡាយសោះដល់ពេលឡាយឡាយអត់គ្រប់ឡាយអត់គ្រប់ហ្មងឥឡូវធ្វើម៉េចឥឡូវគួរឡាយទៀតឬក៏គួរបញ្ឈប់គាត់ចិត្តមិនត្រូវឥឡូវគាត់និយាយចង់ខ្ញុំបាត់ឡាយហ្មងថាឡាយរហូតខ្ញុំតែឡាយទេដោយសារគេថាអើយឡាយអត់ឈប់ខាងឡាយហ្មងដល់ពេលថ្ងៃមិញថ្ងៃមិញគេទេមកវិញណាអនឡាញផងឡាយឡាយបែរហើយអ្នកទេមកនោះអត់ឃើញចូលមើលសោះតែចូលមកទេហ្មងទេមកចូលតែបងប្អូនយើងនេះសិតតែអ្នកស្គាល់យើងដែរបើអ្នកអត់ស្គាល់យើងគេសួរអីនឹងបងលេងលខោនគេសួរអីនេះដាក់ឡាយមកណាសួរស្រីបងភ័ក្រសួរស្រីសុំអូនសុំអូនចូលអីសាទៅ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 ឲ្យបងឯងសេចគេគេឲ្យគេនំឯងអូនត្រង់មានលោកអង្គមានមានចាយបងអូនតែនំមកស្អាតទៅដល់មកស្អាតអីតែរបស់គេឲ្យញ៉ាំមកចាក់ទៅខំមកដែរយកទៅឲ្យមកដែរបាយយកចាក់ទៅឲ្យយកទៅឲ្យមកដែរដល់ពេលដល់អត់ទាន់បាត់ណាអត់ទាន់បាត់ទៅដែរគាត់នឹងជួយឲ្យបងថាខ្ញុំជួយឲ្យខ្លាញ់ខ្ញុំរាប់ហូបអត់អត់ទៅតាមទៅហើយបងប្អូនលេងគាត់គេយកឲ្យហ្មងមកញ៉ាំបងនេះខ្ញុំមកឡាយទៀតបាទខ្ញុំជិះអៀនមកញ៉ាំបងនេះអៀនបាយសុខតាទីណាទីអឺអង្គទៅទៅទៅបែរខ្ញុំទៅជិះរកហូបលេងមើលអីអីចុះអើយមិនស្អប់តែនេះឥឡូវទីកណ្ដាលបៃដូងទៀតអត់មានអត់ទៅស្អាតអើយអាប់ទៅជិះទៅអូនណាបងតាមិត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 សាណោចៅសាអ្នកទៅដែរម៉ៃទៅសុខតាម៉ៃតាអូនជិះយ៉ាងណាអូស្អាតណាស់ហើយបែអូស្អាតអូនទៅហើយថាតាមសួរទេណាស់សុខសบายចាណោះហាយណោះ idolពេលបងផលីពេលសាបងណេឡាយសាច់រឿងឲ្យមើលផងឥឡូវទៅពេលសាបណ្ដាយើងឡាយបណ្ដាអញ្ចឹងខ្លាចវាផ្ទុះខ្ញុំមិនអត់ឡើងខ្លោវាដកទៅលុតឯងឡាយទៅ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 ទ
ឈុនគៀបែកដបោកអ្នកបែកដបោកមានសួរបងគុំឡាយហើយបងចង់រៀនលេងឬមួយក៏ចង់ចូលសម្ដែងជាអាជីពហ្មងអរគុណអរគុណលីលីស្រឡាញ់ខាងសិល្បៈយើងយកការស្រឡាញ់ទៅក្នុងការស្រឡាញ់ជួនកាលយើងគិតថាវាស្រួលតែពិបាកណាតតសួរសិល្បៈនៅខាងចូលដើមខ្ញុំដាក់ចិត្តដល់បងលើឈឺឲ្យពីបាទមកពីបាទយើងឆ្ងាយទៅមើលទៅឃើញស្អាតហើយគឺខមមិនមកស្អាតព្រោស្អាតអូនអញ្ចឹងទៅយើងវាធូរអារម្មណ៍ដល់ពេលគេថាបងបាក់ទួយើងបាក់ទួយើងខ្ញុំមកស៊ីចូលតែដល់យើងចង់វិញបាក់ទួយើងនិយាយត្រង់ពេកទៀតចេញទួលហើយស៊ីប៉ហ្សើនៅខាងណាវិញហ្វេនបងបូលីតែខ្ញុំខាងសម័យនៅខាងណាអូនអូនឯងអ្នកចម្រៀងឯងក៏អ្នករួមនេះទៅកក់ក្រាជីវិតគំនិតរបស់អបងកេណោតែនេះអាចជិះកេណោយកមកលេងណាសមរបានទៀតមិនណាស់អានេះណាអបជាងអីបើមិនជួយតបអីលោកស្រីអ៊ីសូកោហោកអូន12អីស្មែអូ12ដូចមានស្មែមិនហើយឆ្លាក់បងអូនឆ្លាក់ណាស់បើទឹកហើយយើងនៅស្ទូកណាស្ទូកណាស់មកលេងណាស់អ្ហ៎អ្នកនៅស្វាយលេងសម័យអូលុយបានជាងហ្នឹងស្អា
ត់ហើយតម្លៃក៏ថ្លៃចូលសំរុំយើងឲ្យទៅស្រួលទៀតអត់ចូលជឿទេខោនេះខោនសុភាពសមាញ់សមាញ់មើលទៅបើភាសាគេនេះសមាញ់និយាយហើយសែจะจับจังอ่ะโอ้ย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 โอ้
ខ្ញុំចូលទៅក្នុងអូគេចោលអូគេចោលអូសុំសុំបោចោលមើលខោនទៀតអ្នកអ្នកទៅមើលនៅមុខឆាកអត់អ្នកគេអង្គុយចាំមើលគេមើលទល់ភ្លឺបងគាត់តែមើលតាម live មកផ្លែតខ្ញុំដាក់ឲ្យមើលមកផ្លែតហ្នឹងគេចេញទៅវិញអស់មានបណ្ដាញនិយាយលេងមួយខ្ញុំទៀតថ្ងៃមុនមកបាទលេងនៅវ៉ាន់កូបានពីណាចេះមិញវិញលេងប្រហែលម៉ាច់ប្រហែលថ្ងៃលេង2យប់តែមិនដឹងលេងថ្ងៃណាទេលេងបានទេគាត់ជាកូនខឹកកាយអូអត់ប្រាប់ទេគួរក្រោយទៀតទេអត់ទេយើងលេងរួចតែ1តែបុផារន្ត្រីអូអរគុណអីដែលប្រាប់គាត់បានត្រឹមថាបើស្រឡាញ់សិល្បៈបុរាណទៅបានហើយគាត់ជួយគ្រប់គ្រងមកខ្ញុំអរគុណណាស់ការស្រឡាញ់ហើយនឹងការចង់លេងខុសគ្នាណាចាគាត់គេងអូនចៃហួរតែខ្លួនអូនរកគ្នាមានអត់សិនយូរអូនគាត់ស្លាញ់ចូលចិត្តមើលមួយទៀតស្លាញ់ចង់លេងចូលចិត្តមើលយើងជួយគ្រប់គ្រងគ្នាជួយតិចទៀនឲ្យយោបល់ពីកែរំរីយើងមិនដែលមិនអាចព្រោះងងអូវាមិនស្លាញ់ចូលចិត្តសុំមួយទៅពុទ្ធអត់ហើយអត់ទៅទៀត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 ទៅទ
ច្រើនសบายចិត្តមានលុយចាយរៀបត្រីសួរមើលអត់ចប់ទៅអត់ហើយលោកធីរីពេលណាដែលយើងរៀបអស្ចារ្យទៅម្លងខមមិនធីរីទៀតហើយគាត់ខឹងណាស់អត់ខ្លាចមានតែដាក់អាចទៅយកទីទៅតែបានទេអូសូរីសូរីអូតែមិនមិនជួយសួរបាត់ចាររំគេសៀមមកខាងឃើញទៀតមិនចឹងទេឡើយទៀតបងនៅស្គាល់បាទសួស្តីជួបគ្នាហើយគ្នាផងណាផងណាផងណាស្រីផងនឹងដាក់ហូបចែស្អាតណាស់តែកំចូលក្នុងនេះផងឃើញអូចាហើយនេះក៏អាចសួរបានផងតើទឹកទីនោះមកបានមកវត្តនៈរៀនអត់ឲ្យមកទេឲ្យវារៀនសិនមកនឹងលេងអត់ខោអត់រៀនឡើយនៅស្គននេះមានលក្ខណៈអញ្ចឹងក្រុមណាដែរហើយដល់ឡាយដល់ចប់អត់ហើយដល់ហើយដល់ចេញហើយចាំដល់មកចេញហើយអូកាត់ទៀតអត់ទៅចប់បាយបាយអាមីគូគូនិយាយជួយចិត្តខ្ញុំគេថាថែកមិញនោះគេថាថែកនេះនេះកន្លែងនេះចុះយ៉ាអានគេ
គេហត់ណៃណានេះអូតែឡងធ្វើចឹងអូនេះអូអូចាំមកអូនចុះតាមែនណាចុះវិញនៅវាថាកីឡានេះទេបងអើយមិនអីទេអូអានេះបានអូអូតាអានខមមិនអូនមុនពេលនេះអាប់សែបងបានអានអានម្ដងខមមិនគេរហូតតើតានេះនេះណែដល់នេះលើដល់ហើយអើពីចុះនេះសឹកខ្ញុំនេះខ្ញុំចង់ឲ្យចាប់បានមើលរៀបរៀងចុះមើលពីក្រៅរៀបរកអត់ថាគឺសួរមុនចឹងគេឯងគេទៅរួចទេអត់ទុនដល់ព្រោះឥឡូវឈរពងើទូសុំតាមស្រោមមើលទៅមើលទៅគេចាំចាញ់លុយជួលឡានទៅអស់ឥឡូវគាត់និយាយដែរអឺតែគាត់បានលុយដែរមិនមែនតែគេអត់ឲ្យសោះទេអញ្ចឹងយើខ្ញុំទាំងអស់ហ៎ខ្ញុំទាំងអស់ថាឲ្យបានឲ្យបានជួយចាញ់ហ៎ខ្ញុំទាំងអស់ហ៎មិនចាំទៅប៉ាថាការងារឯងតែមិនមែនចាស់ងារខ្ញុំទេអត់ចេះឲ្យចំណេញខ្លះហើយអត់
ដឹងដែរអូននេះនៅសុខណាគាត់តែហួរមើលទូរស័ព្ទគាត់ចង់ឲ្យទៅស្អាតឲ្យយកមើលទៅស្អាតណាស់គាត់នេះមានសម្រាប់មនុស្សច្រើនតាសុខតាបងសុខធម្មតាគាត់នេះទៀតអូនណាបាត់លេមើលឥឡូវចាញ់ទៀតឡើយហើយអូចាញ់ឆាក់ក្រោយយើងនិយាយនំទៅយើងញ៉ាំតាមអីចឹងអាហ្នឹងចាំយើងនិយាយហើយអត់ចូលមកគេណាទៅមកជួយព្រឹកវិញបាច់ញ៉ាំតាមចាក់ខាងគូកូនស្រីបុកណាទៅស្រីបើចាក់ខាងរឿងអីនំតាមជួយតែមើលអូគូសាក់គាត់និយាយចឹងគាត់និយាយព្រោះថាឲ្យឈរទៅគូតែគាត់ញៀបគួរចឹងមកអញ្ចឹងវាល្អចឹងអាយើងខាត់ខ្លួនអស់ហើយអញ្ចឹងតែរបស់ខាងនេះចឹងវាអាចវាបារម្ភគួរតែអស់លេងឯងមិនបែកជាងបែកមិនខ្លាំងខាងចូលមិនខាងទេវាភ្លាក់យកទៅអត់ទេធ្លាក់យូរណាយូរគេងុយគេងគេហើយស្មាននេះចុះ56ហើយច្រើនហើយមិនទៅណាយអរគុណសម្ដីដុំអ្នកមួយមកចាំគាត់គាត់ទៅចុចចូលមើលចូលមើលគេចេញវិញទៅណាចាំបើគាត់នឹងអង្គុយតែនិយាយតែគ្នាហ្នឹងហើយមានអីនិយាយផងអត់មានអីសួរផងហើយមកពេញមួយខែបីលីឯសីសុកស្រុកចង់និយាយថាដល់សីសុកហ្នឹងគេអូយើងត្រូវយើងលេងថ្ងៃពេញមួយហ្នឹងរួចទៅគាត់ចង់បានថ្ងៃជាប់មួយក្រុមពូឡាយឡើងទេឡើងអីទៅគេគេយកហើយទៅគេថាបាក់សែណាឥឡូវសែថាតែមានលៃសែហើយតែមានប៉ុណ្ណឹងគឺបានន័យថាអ្នកមើលគាត់នៅមើលយើងព្រោះគាត់នៅអង្គុយមើលយើងនិយាយអត់ប្រយោជន៍ច្រើនដឹងនិយាយអីហ៎អត់មានអីនិយាយអត់ស្អីចេះនិយាយទេអត់បានអត់បានមើលលខោនទេមើលលខោនមើលតែចំភួយបើចោថ្មបដាហ្នឹងបងអើយមើលខោនកាត់ដកទៅអាលុតលើហ្នឹងតោកសរោតោកសរោតើទូសាប់នេះដកតាលុតហីគេអស់មកកំប្លោកហីសរោមិញធីរីអត់អានខមមិនធីរីគេខឹងគេតែបាត់អត់ដឹងទេមិនអត់អានទេចង់និយាយថាខ្ញុំអានអឺទូសាប់អានខមមិនអារម្មណ៍នឹងទៅណាសាប់គាត់ហៅវ៉ៃទូរស័ព្ទអីដែរខ្ញុំហៅវ៉ៃអូវ៉ៃបងគាត់ហៅឡើងតួឡើងប្រ
មកដល់លេខាលេខាដល់ដល់កន្លែងស្ដាប់ក៏បានដែរអូអរគុណមកទោះមានអ្នកស្ដាប់ចិត្តស្ដាប់រុំលងមិនដហូតលោតតែផុតផុតដហូតមើលឃើញទេខ្ញុំមិនរៀងច្រើនតែពេលចឹងលោខ្ញុំមិនលោតជាប់គ្នាអូពេលមើលឃើញចឹងអាថ្ងៃដល់ពេលអត់ឃើញដល់អត់ឃើញហើយតែបានអត់អើបាទខ្ញុំនៅឆ្ងាយក្រុមសិល្បៈបងសុខសប្បាយទាំងអស់គ្នាទាំងអស់គ្នាជាតិនេះអត់ជាតិទេអូសុខសប្បាយជាតិទេបងឯងចាអរគុណច្រើនបងដែលបានសួរសុខទុក្ខដល់ក្រុមសិល្បៈយើងខ្ញុំទាំងអស់គ្នាណាខ្ញុំជួបនេះអូអរគុណបានជួយប្រើអត់តានមានលុយតិចដកតាលុតហ្មងអត់មានចិត្តអាក្រក់ឯងបន្តែបតោងក្រោអ្នកជឿអានេះទៀងខ្សែក៏ធ្វើទៀតដល់ទៀតជួបព្រីបាត់ព្រីបាត់ពេលដកទៅដាច់ហ្មងទូសាប់អត់ធေါ်ហ្មងសុខសប្បាយទេអូនមួចាហ្មងសុខសប្បាយធម្មតាអ្នកនៅក្រៅក្រៅអ្នកនៅក្រៅឬក្រៅអូនកំពុងលេងនៅកន្លែងណាចាចាលេងនៅអធោកដាខ្ញុំស្រឡាញ់ឲ្យតែសិល្បៈចាអរគុណខ្ញុំចូលចិត្តបងប្អូនដែលគាត់គ្រប់គ្រងសិល្បៈមិនថាសិល្បៈខ្ញុំសិល្បៈអ្នកណាទេឲ្យតែគ្រប់គ្រងសិល្បៈខ្មែរយើងខ្ញុំអរគុណច្រើនណាខ្ញុំអរគុណចំពោះអ្នកសិល្បៈខ្ញុំទាំងអស់គ្នាអស់ក្នុងនាមខ្ញុំអ្នកសិល្បៈចានៅព្រៃវែងទៅធោកដាព្រៃវែងបងស្ដាប់ហើយនឹងស្រុកណាស់ចាបងបងនៅខៃមែនបងជ្រូកអូយលោកប្អូនជីវិតអ្នកបួសហើយកណាតាចង់ចាំមើលចាអរគុណច្រើនអរគុណណាអូនណាដែលបានសារថាស្ដាប់បងបងជ្រូកទីនេះអរគុណសម្រាប់មេដៃនិងបេះដូងរបស់អូនអូនបងបងដែលគាត់បានឲ្យផងណាសិទ្ធនារីសូមផ្ញើចិត្តនឹកពីក្រដាស់ទៅផងបងងប់អូនអើយអរគុណច្រើនយ៉ាយ៉ាទូស្អាតស្អាតណាអរគុណបងលីណាអរគុណណាបងណាអរគុណច្រើនរឿងអីតើអូនសូមអរសុខសប្បាយអស់ទីចាអរគុណច្រើនអរគុណច្រើនបងរឿងពុតខោបងរឿងបុរាណយើងតារឿងបុរាណពុតខោអូយស្អីគេរៀលើក្បាលអូនរឿងសុគន្ធខោព្រះនាងសុគន្ធខោអូអរគុណច្រើនសម្រាប់មុខមុខសោយនៅបែបនោះស្អាតអ្នកលខោអរគុណបងអ្នកខមមិនបងអ្នកខមមិនក៏ស្អាតតែឈឺចានៅព្រៃវែងអូននៅសធោកណ្ដាលអរគុណដែលលៀនតើនៅ
ៅវត្តណាបងគួចាអកណានៅវត្តអីគេនៅវត្តតណាវត្តតណាសូកណាព្រៃវែងវត្តតណាអត់ដែលលៀបក្រែពណ៌នឹងចូលនឹងមើលទៅដូចឆេះអត់មានមកជាអត់មានអីបានជាអត់
្រឡាញ់ត្រង់រួចសហើយស្គន់ជាមួយនឹងសំលេងហ្នឹងហ្មងរួចណាគុំពេញហើយមកមកជើងហ្នឹងទៅរត់ទៅអូយអត់ទីពុយទីសក់ទៅមកសោសបន្ទប់នេះកាន់កុំអូគេថាបងភាក់សោះហ្នឹងអូសួស្តីបងភាក់បាទកណ្ដោអូបាទណាឲ្យគុំណាអត់ចាញ់មុខអត់ចាញ់មុខគាត់ទេគាត់ទេចឹងកណ្ដាហៅលោកប្អូនណាណហៅលោកប្អូនចឹងមកណានៅខាងណាវិញបុត្រាផានិកខលខលតិចណាខលខលលេខទូរស័ព្ទតិចចឹងបើសិនជាជួយមែនអរគុណច្រើនពួកខ្ញុំឲ្យតាគេជួយច្រើនទៅសប្បាយចិត្តហូបឲ្យតាគេជួយច្រើនទៅសប្បាយចិត្តហូបអ្ហ៎ អីបងសុំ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 អ
មើលផ្លែគេមើលឈ្មោះអូនអូននឹកឈប់ពីចាហាច្បាស់តែមានអ្នកមើលនេះឈៀកនេះតាមតាមបងអ្នកមើលមកម៉ែមួយមួយអឺឡើងទៅអីបាទមិនដឹងអីទេសុំមួយសុំមួយមានធ្វើអ្វីបន្តទៅទៀតខ្ញុំមិនចាំអីស្មៃទៅស្រួលយើងមិនទុកឲ្យមានរូបភាពអីទៀតទេសុំឯដំអ្នកមួយមកវិញស្ងាត់ទៅស្ងាត់ស្ងាត់ពេញមួយដេកលើអើយអូនៀបខ្លាយទៅជាស្រីជាតិគ្នាអូនលាក់ចុះទៅសបសសតតនិយាយតាមអូនឹងមិនបាក់ឡាបោកថាគនេះនេះជាកំហុសរបស់នេះស្អាតស្អាតចាអូនអូអរគុណអូនឯងនៅមើលនឹងមែនណាHey!
អូនមិនមើលខមមិនងងល់ហ៎ថាមានលោកអូនមានស្នាបានជួបក្រុមខោមកណៃនៅព្រៃវែងអូអាប់ដេតយ៉ាងអានមកលេងយ៉ាងមានរៀន
ៀតគាត់ចូលមកវិញបងមកបងអញលេងនៅណាថ្ងៃនឹងHello, bong, hello.
Hello Idol. Hello Idol. ម៉ាប់ម៉ាប់ម៉ាប់ មានហើយដល់ឆាក់ចេញទីដែរឈាមហើយណែសៃណាហេឡូអនឡាញ Facebook កាត់ឆ្មសៃណាមែនសៃណាសៃណាលេខទូរស័ព្ទឲ្យមួយមកឲ្យមិនឆាតមកបងឯងឆាតមកបងលេខទូរស័ព្ទបងមួយមកឆៃចាយមួយមកមានបញ្ហាតិចមានការត្រូវនិយាយគ្នាយើងកាត់ឆឹងហ្មងគេភ្លេចឯណោះគេលេខនឹកនេះហោណាឡើយyou
ួយមិនទៅស្វាងចាដូចទេគុនអើយតិចទៅតាមតំបន់តាំងខ្លះសុកអឺអញ្ចឹងដែរតែអត់ទៅមានមួយសុំមិនលេងនៅខាងខ្លួនសិនអត់មានមុខហ្មងតែខាងនេះសបោពួកឯងជីងឡានមកឃើញផ្ទះគាត់អ្នកស្រុកនឹងសម្រាប់ពេលថ្ងៃកកដាក់ក្នុងមុខណាគឺមកជប់ទៀតយ៉ាងណាទេលើកដាក់គោក្នុងមុខអីខ្លាចកណាមុខខំច្រើនទៅវាមានជីវិតពិបាកស្រួលទេចាអរគុណបេះដូងអរគុណដាក់ចិត្តបេះដូងលើកទឹកចិត្តស្វាងហ្នឹងមិញរៀងស្រឹមស្រឹមណែលើស្វាងចាស់ឃើញបេះដូងផងចឹងស្វាងចាស់អូចាហឹបចិត្តណាស់ណែឃើញចឹងទៅថាបងប្អូននៅស្រាញ់គនត្រូលខោសាក់ខ្មែរយើងចេះឲ្យកម្លាំងចិត្តបានជួយអីក៏ជួយធ្វើផងកម្លាំងចិត្តការស្រឡាញ់ខ្លួនក៏ឲ្យកម្លាំងចិត្តនឹងគឺត្រូវខ្លាំងផងអ្នកគេ
សាទៀតអីឥឡូវសុំសាទៀតនៅសុំសាទៀតមុខមុខអត់ទៅស្អាតបានមិនហ៊ានចេញតែចាំដាក់ពុកមាត់សិនចាំចេញគេចង់មើលបន្តិចសាត់តូចតូចមកឡើងវាយូសាត់តូចមកគេចង់មើលបន្តិចចង់ជួសាត់តូចគាត់ថាមានសាត់តូចគេចង់ជួសាត់តូចវ៉ាឡើងយូរហើយណាអូខាងមកខាងនេះបានដល់នេះច្បាស់ទេនៅខេត្តណាស៊ូពីលេងមែនពីលេងនៅព្រៃវែងបក្រុមសិល្បៈខ្ញុំខេត្តកំពង់ចាមក្រុមលខោនលោកគ្រូកាយI'm not going to do that.
យើងដូចមានអារម្មណ៍ថាបាត់អ្នកគ្រប់គ្រងពីមុនច្រើនលើច្រើនអ្នកថ្មីអត់សេវាមើលមើលមកឡើងតា100%សាក់មួយថ្ងៃព្រីចុះបើយើងឡាយបណ្ដាលតែទូនេះដៅឯងដៅទេដៅអូនអូនបានម៉ោងឯង2ម៉ោងកន្លះហើយបងប្អូនពងមើលចឹងបាក់បិទឡាយនិយាយគ្នាលេងទៅនិយាយគ្នាលេងទៅទៅមកលេងទៅកូនបាត់អូយសួរនៅក្នុងខមមិនទីបងពលីបងពលីនៅខ្ចៅគាត់សួរសួរសួរឯងទុកកូនណាអាហេនៅកំមុំទេខ្ញុំនៅកំមុំទេសួរក្នុងឡាយទៀតឈឺចាប់ហ្នឹងមកបាទបងប្អូនឲ្យចាំមើលតិចទៅចាំចេះហើយសុំបាត់សិនពូ2ម៉ោងកន្លះទៅហើយនឹង2ម៉ោងជាងអីវិញបើសិនខ្ញុំមានបងប្អូនមើលក្រោយក៏បើបាក់មើលដែរវិញពេលឡើងសុំបាត់សិនចាំតិចដល់ហើយថាអើបងខែកចេញចាំខ្ញុំយកទៅឡាយឲ្យសាច់ថ្មីចាំមើលសាច់ថ្មីទាំងអស់គ្នាណានឹងមិនដឹងថាមានអ្នកមើលអត់លាក់ហើយអូយអូយញ៉ាំបានអត់តាត់ទេគាត់ចាំសុំមិនមកដល់មានអ្នកមើលចាំសុំបាត់សិនណាបងចាំហើយជាតិចទៀតដល់ខែគួចេញខ្ញុំយកតម្លៃខាងមុខឲ្យចាំអត់មើលសាច់ពេកអស់គ្នាព្រោះឡើយវាច្រើនម៉ោង2ម៉ោងជាងដល់ពេលគាត់អ្នកមើលមុនចង់មើលមកឃើញតែនិយាយជឿលេងគាត់ធុញគាត់ខ្ញុំនៅតែសុខចាំប៉ុណ្ណឹងសិនឯណាបាយបាយបាត់សិន